តារាចម្រៀងកូនកាត់នៅតែបន្តសំដាយនឹងជ្រៀងរបស់ខ្លួនដដែលបាទទុបីជាតារារូបនេះເຕើមនឹងជួបឧបទ្ទហេតត្រង់ក្បាលពោះខណៈពេលកំពុងតែថតបទចម្រៀងរបស់នាងកាលពេលថ្មីថ្មីកន្លងទៅតារាស្រីរូបនេះបានចេញមុខបង្ហាញស្ថានភាពរបួសរបស់ខ្លួនដែលរហូតមកដល់ពេលនេះគឺមានភាពរលប្រសើរខណៈពេលនាងក៏បានបង្ហាញវត្តមានជ្រៀងតាមឆាកតន្ត្រីឡើងវិញផងដែរ ស្រីស្អាតចេនបានចេញវីដេអូឃ្លីបបង្ហោះនៅលើបណ្ដាញសង្គមដោយលើកឡើងថារហូតមកដល់ពេលនេះរបួររបស់នាងបានជាសះស្បើយច្រើនហើយសូមទស្សនិកជននិងអ្នកគ្រប់គ្រងរូបនាងទាំងអស់កុំមានការបារម្ភអីនាងបច្ចុប្បន្ននេះនាងកំពុងតែនៅខេត្តកំពតដើម្បីចូលរួមក្នុងកម្មវិធីឆាកតន្ត្រីរបស់ក្រុមហ៊ុនស្រាប់1ទោះជាយ៉ាងណាស្រីស្អាតចេនក៏បានថ្លែងអំណរគុណដល់ទស្សនិកជនដែលបានគ្រប់គ្រងដល់រូបនាងដែលបារម្ភនិង ឆាតមកសួរសោកតក់ក្រោយហេតុការបានកើតឡើងដែលឡៃតារាចម្រៀងនីកូស្ថិតនៅក្នុងហេតុការដែលបានកើតឡើងនៅលើចេនក៏បានបញ្ជាក់ជំវិញរឿងដើមនេះដែរថានៅពេលភ្លេងឆេះខ្ញុំរត់ទៅអោបអូនភ្លាមភ្លាម slot ណាស់ព្រោះកបាពុះរលាកខ្លាំងប្រព័ន្ធស្វាយមកខ្ញុំសូមនិយាយពីមូលហេតុគឺមុនថត់ឈុតភ្ជាប់ជាមួយនឹងกระดาษ magic នេះ teamwork បានតេះដដែលៗរួចហើយគឺឃើញថាវារលត់ភ្លាមៗរយៈពេល3วินาทีប៉ុន្តែការឆាប់ឆេះបានធ្វើឲ្យមានបញ្ហាគឺឆាប់ឆេះចេញពីស្បៃ លោកបានបញ្ជាក់ថាខ្ញុំបញ្ឆប់ការថតភ្លាមភ្លាមទោះបីជាប័ណ្ណមីនេះចំណាយពេលច្រើនក៏ស្ថានភាពភ្លាមភ្លាមសូម្បីតែខ្ញុំនិងចែនក៏មិនដឹងដែរថាវាមានការរលឹកខ្លាំងព្រោះរយៈពេលនៃការឆេះគឺខ្លីលោកបានបន្តថាបន្ទាប់ពីដោះឈុតចេញគឺបាននាំគ្នាទៅមន្ទីរពេទ្យដើម្បីលាងរបួស ពេលនោះគឺចែនបានធូរសบายហើយសូមអរគុណសម្រាប់ការបារម្ភហើយសំទោសមិត្តភ័ក្ដិនិងបងប្អូនដែលមើលដឹងថាអ្នករត់ទៅអបចែនគឺជាខ្ញុំខ្ញុំមិនបានឆ្លើយតបទេព្រោះម្សិលមិញខ្ញុំរវល់អត់បានកាន់ទូរស័ព្ទនោះទេ